អ្នកខ្លះមានតែទ្រព្យសម្បត្តិទេតែចរិតអត់មានទេ Sorry, sorry. អាអញនឹងចរិតអន់ដល់ថ្នាក់ហ្នឹងហើយយកមនុស្សស្រីមកនៅផ្ទះអញមួយខែជាងអញអន់ទៀតហើយដែរសុំម្ចាស់ផ្ទះមួយម៉ាត់អត់ហើយហែងមកឡាយអញ្ចឹង ឈ្មោះគាត់អាប៉យ អាអូនស្រីនេះមកនៅពីកាលមិនដែលឃើញមុខមិនបានមកដេកដាក់ស្រោមនៅអីហ្នឹង មកនៅយូរហើយមានសង្សារខ្ញុំ ខ្ញុំមកនៅចិត្តមួយខែជាងហើយ អូនៅចិត្តមួយខែខ្ញុំមកដល់អញ្ចឹង បងអត់ឲ្យខ្ញុំចេញក្រៅទេឲ្យខ្ញុំនៅតែក្នុងបន្ទប់ហ្នឹង ក្រៅគាត់ អូហូយយដល់ថ្នាក់ណាអាប៉យអាប៉យហើយអាណិតចិត្តម្ចាស់ផ្ទះហើយ ស្រឡាញ់សុខភាពរបស់អ្នកសូមដាំស្លដោយប្រើប្រាស់ប៊ីចេងម៉ាក់អ៊ីអ៊ីប៊ីចេងនេះជាប៊ីចេងដែលមានសុវត្ថិភាពល្អសម្រាប់សុខភាពបងប្អូនប្រើប្រាស់និងមានរសជាតិឆ្ងាញ់លើសពីប៊ីចេងធម្មតាមិនលាក់បាំងប្រភពផលិតជាប៊ីចេងដែលមានប្រភពផលិតច្បាស់លាស់ចេញពីរោងចក្រប្រទេសកូរ៉េមាន GMP បញ្ជាក់ពីគុណភាពនិងស្តង់ដារពិតប្រាកដព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ប៊ីចេងនេះមានពីរចំណុះចំណុះ2ខាំកន្លះតម្លៃ10000រៀលហើយចំណុះកន្លះគីឡូតម្លៃត្រឹមតែ15000រៀលតែប៉ុណ្ណោះ ចាំមកអឺបន្ទប់អីកោក្រិចអាអូនស្រីនេះមកនៅពីកាលមិនដែលឃើញមុខមិនបានមកដេកដាក់ស្រោមនៅអីហ្នឹង មកនៅយូរហើយមានសង្សារខ្ញុំ ខ្ញុំមកនៅចិត្តមួយខែជាងហើយ អូនៅចិត្តមួយខែខ្ញុំមកដល់អញ្ចឹង បងអត់ឲ្យខ្ញុំចេញក្រៅទេឲ្យខ្ញុំនៅតែក្នុងបន្ទប់ហ្នឹង ក្រៅគាត់ អូហូយយដល់ថ្នាក់ណាអាប៉យអាប៉យហើយអាណិតចិត្តម្ចាស់ផ្ទះហើយឲ្យហែងរៀបកន្លែងរស់នៅឲ្យពួកអស់លោកនឹងស្អាតតែមើលតែមើលបាច់ពុះយកស្រីមកដេកនៅក្នុងហ្នឹងឡើងមួយខែជាងឯងម្ចាស់ផ្ទះកុំអុយដឹងបន្តិចឯងឯងយ៉ាឲ្យជន់ក្បាលអញហ្មងដែរស្រួលទេណាហើយការរស់នៅគឺរស់ស្អាតបានបានមានអនាម័យល្អមានសុខភាពល្អអើឯងរស់នៅក៏គ្រួចក៏គ្រុកធ្វើសមមកចាញ់ក្រៅចាញ់ក្រៅចាញ់ចាញ់ចាញ់ភ្លាម តែអីហ្នឹងបង កងឡាយ អូនមួយថ្ងៃហ្នឹងរៀងធូរច្រើនមួយថ្ងៃមុនឈឺកាពះពោះវៀនពិបាកកុំបានជំនួយកាពះផងម៉ែអ៊ីនេះអូយតំអស់3 3 4កញ្ចប់ឥឡូវឃើញអូនមុខសស្រាយឃើញអូននេះអត់ កុំនិយាយថប់ផ្សាយគេកុំទេបងទៅឡាយមិនទេ បងបើអូនញ៉ាំត្រូវអាហ្នឹងណាហើយមិនឲ្យអូននិយាយ មិននិយាយទេបងប្អូនគឺមើលនេះ BA ខ្ញុំហ្នឹង BA ធ្វើការជាមួយក្រុមហ៊ុនម៉ាក់ EA ចុះកុងត្រាអត់មានប្រាប់រស់នៅមិនស្នាក់នៅមិនទេដល់ពេលបានមកធ្វើការហើយស្នាក់នៅចឹងមកអីមើលនេះនៅតាចំចាប់ដីគេហ្នឹងហើយរស់នៅវេទនាណាបងអូពេលខ្លះស្កោចខាំស្កោចអីបងប្អូនអ្នកខ្លះមានតែទ្រព្យសម្បត្តិទេតែចរិតអត់មានទេ Sorry, sorry. អាអញនឹងចរិតអន់ដល់ថ្នាក់ហ្នឹងហើយយកមនុស្សស្រីមកនៅផ្ទះអញមួយខែជាងអញអន់ទៀតហើយដែរសុំម្ចាស់ផ្ទះមួយម៉ាត់អត់ហើយហែងមកឡាយអញ្ចឹង ឈ្មោះគាត់អាប៉យអាយល់អត់ណា មិនបានឯងមានចរិតមួយចង់ធ្វើបាបខ្ញុំទៅវិញហើយយកមនុស្សស្រីមួយសង្សារនៅក្នុងបន្ទប់មួយខែជាងហើយបន្ទប់សិតតែកណោសម្រាម វាធ្វើឡាយកំសត់តែពិតហើយគេថាយើងមានអីខុសពិតវាគឺខុស មុខមាត់ស្អាតបាតតែប៉ុណ្្នឹងដែរអូប្រើសិតណូលត់ផលចំនួនកាពះម៉ាក់អ៊ីទៀតណា មិនដោ សិតតែម្សៅផាត់ ហើយស្រួលហ្នឹងខ្ញុំតាមមើលមេ សិតអីទាំងអស់នេះខ្ញុំសង្ស័យអត់ទិញទៀតទេ ទិញអានោះយកឲ្យហ្នឹង អូ Sorry, sorry. អត់មានអី ចង់បានគីឡូស្រកពិតប្រាកដហើយប្រើប្រាស់មិនប៉ះពាល់ទៅដល់សុខភាពសូមណែនាំ Alpha Fiber សម្រករបស់ Mac EE វាមានសមត្ថភាពក្នុងការស្រូបយកជាតិខ្លាញ់នៅក្នុងអាហារដែលធ្វើឲ្យយើងធាត់ជួយកម្ចាត់កាកសំណល់កកស្ទះក្នុងពោះវៀនធំធ្វើឲ្យបត់ជើងស្រួលមិនរាករូសនិងមានអត្ថប្រយោជន៍ធំៗជាច្រើនយ៉ាងទៀតជាផលិតផលដែលស្មោះត្រង់ហ៊ានបង្ហាញប្រភពផលិតច្បាស់លាស់ចេញពីរោងចក្រប្រទេសកូរ៉េពិតប្រាកដតម្លៃត្រឹមតែ50000រៀលតែប៉ុណ្ណោះ។